ងៃស្អីខ្ញុំរៀបការប្រើការស្អប់បន្លប់នៃការឈឺចាប់ប្រែទៅជាស្ងប់ស្ងាត់បាត់ភាពចង់ការស្លឹកឈើជ្រុះយ៉ាងណាគង់ថានឹងរិចលងថ្មីបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគំជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាចំហអូនផ្ដាល់ហេតុអូនផ្ដាល់ផលហើយអូនមិនសល់នៅចំណល់ដល់អង្គកអូនថាគ្រូសាមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាជាផ្សាយ៉ាងណាក៏បានប្រាប់ឲ្យមកកាន់ចិត្តបន្ថែមការស្អប់ក៏យ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានរួមផ្លូវសាក់មុតមានចំរើជ្រៃប៉ុណ្ណាមិនស្មើការជិបសាខ្ញុំជួបប្រទាំងចិត្តនៅតែមាននាងត្រូវឈ្នាំងខ្លួនឯងឲ្យបានបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគំជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាចំហអូនផ្ដាល់ហេតុអូនផ្ដាល់ផលហើយអូនមិនសល់នៅចំណល់ដល់អង្គកអូនថាគ្រូសាមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឈឺផ្សាយ៉ាងណាក៏បានប្រាប់ឲ្យមកកាន់ចិត្តការស្អប់ក៏យ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានខំបំសាចិត្តនឹងឲ្យខ្លួនឯងឈុំគិតស្មារតីមោមាញឹកមិនស្និទ្ធមិនព្រមស្ដាប់បញ្ជាចង់មកវល់វេលាឲ្យឆាប់ផ្លេចពងងារលុបចេញពីបេះដូងត្រង់ចាប់ដើមថុំថុំនៅមិនស្ងំប្រឹងបន្លប់អារម្មណ៍សោកសៅក្នុងខ្លួនគិតថាបងអាចនឹងដោះលែងអូនតើដោះលែងបែបណាហើយប្រលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃលូទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឈឺផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់ក៏យ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានរួមផ្លូវ
นมกบายอ่อนมกจิตรุดมกซับท้าสายอ่อนกายอารมณ์มวยนี้ปรับท่าอย่างน่าระสาจมหอม